វីដេអូមុនប្រឡាក់សាច់គោធ្វើសាច់គោអាំងបងប្អូនប៉ុន្តែវីដេអូនេះប្រឡាក់សាច់គោដែរប៉ុន្តែមិនមែនធ្វើសាច់អាំងទេបាទគឺយកមកស្លបាទគឺស្លខគោបងប្អូនមុនប្រចាំគ្រួសារពួកខ្ញុំធ្វើតែម្ដងអាខាងបងប្អូនធ្វើមិនទេប៉ុន្តែខាងគ្រួសារខ្ញុំគឺស្លបែបហ្នឹងបងប្អូនគឺខ្ញុំយកសាច់គោមកប្រឡាក់គ្រឿងផ្អាប់ទុកមួយយប់បានស្លបងប្អូនវាមានគ្រឿងគុលលក្រៃបុកវាមានម្ទេសឆ្អើរយ៉ាងហ្នឹងគ្រាប់ជីវ៉ាន់ស៊ុយយើងលីងមកឈ្ងុយដាក់ពីសភាមកជាមួយនឹងពុកកាបងប្អូនឬក៏ផ្កាច័ន្ទនឹងឯងពីសភាដូចគ្នាគ្រឿងសាតេមកកញ្ចប់ផងដែរហើយនេះគឺ Tomato Paste បងប្អូននិយាយបានថាជាទឹកពេញប៉ោះបងប្អូនប៉ុន្តែ Paste សម្រាប់យើងយកមកស្លបន្ទាប់មកទៀតយើងដាក់ស្ករត្នោតក៏ដូចជាអំបិលបាទម្សៅស៊ុបទឹកត្រីក៏ដូចជាស្ករសបងប្អូនរួចយើងច្បល់គ្រឿងនឹងឲ្យគ្រប់សព្វវាឲ្យអស់ទៅណាហើយសាច់គោដែលខ្ញុំយកមកស្លនេះគឺមានគ្រប់ប្រភេទបងប្អូនគឺមានសាច់ចង្ស័យកែងមានសាច់យូសាច់ជាប់ខ្លាញ់បាទសាច់ស្វិតសាច់ផុយអ៊ីលីគ្នាទាំងអស់បងប្អូនសម្រាប់យើងធ្វើខគោនេះយើងច្បល់ចូលជាតិនេះយើងប្រអប់ទុកមួយយប់បានយើងយកមកស្លបាទនេះជារូបមន្តម៉ាយខ្ញុំចែកឲ្យបងប្អូនបាទស្អែកឡើងមកដល់យើងក៏ចាប់ដាំស្លតែម្ដងទៅឆ្នាំងបើកអីឲ្យក្ដៅហើយយើងចាប់ដាំមកចាក់សាច់យើងប្រឡាក់មួយយប់ច្បល់វាតែម្ដងទៅពីព្រោះគ្រឿងខៅវាគឺមាននៅក្នុងសាច់នឹងទាំងអស់ហើយបាទគ្រឿងបុកគ្រឿងអីសាតេស្អីនៅក្នុងទាំងអស់បងប្អូនយើងងល់ប្រហែលជាកន្លះម៉ោងឲ្យវាស្រស់ទឹកយើងចាប់ដាំថែមទឹកចូលបាទខ្ញុំភ្លេចថតពេលថែមទឹកបាទខ្ញុំថតពេលរងាស់បាន2ម៉ោងហើយយូរប្រហែលជា2ម៉ោងវាឆ្អិនសាច់ទាំងទៅយើងចាប់ដាំថែមការ៉ុតក៏ដូចជាគេថាផាត់សាច់គោបងប្អូនបើរួចយើងភ្លក់មើលទៅប្រហែលផ្អែមល្មមអត់ចឹងណាបើថាស្ទើររសជាតិអីយើងថែមគ្រឿងតាមនឹងទៅលៃលោកតាមចំណូលចិត្តចឹងណាបើហើយថ្ងៃនេះខ្ញុំបានម្លែកមួយឆ្នាំយុទ្ធញ្ញនៅផ្ទះបងប្អូនពីព្រោះការពីថ្ងៃខ្ញុំធ្វើគឺចាំថ្ងៃ Father Day ជាងញ៉ាំអីជុំគ្នាបាទអញ្ចឹងទៅដល់ភ្លាមគឺលោកមេសាលីចាប់ដើមញ៉ាំមុនគេបាទគាត់ឲ្យប្រពន្ធគាត់ដួសបាទគាត់ពឹងប្រពន្ធគាត់ឲ្យដួសឲ្យអញ្ចឹងខគោគឺត្រូវជាមួយនឹងជីជាមួយនឹងខូចឆ្មាមួយចំណិតនឹងគឺល្មមឆ្ងាញ់តែម្ដងបងប្អូនយកមកជលក់ញ៉ាំមួយនំប៉័ងក៏បានដែរញ៉ាំជាមួយគុយទាវក៏បានដែរចឹងបើកចាំមកលោកមេសាលីក៏ដាក់នំប៉័ងខគោមុនគេបងប្អូនវឹបយកវឹបយកតែម្ដងគ្នាមាត់ឡើងជីបអ៊ូជីបអ៊ូនឹងចំណុចឆ្ងាញ់មែនតើហើយខ្ញុំអត់ញ៉ាំនំប៉័ងទេខ្ញុំញ៉ាំមកគុយទាវវិញបាទខ្ញុំធ្វើជាគុយទាវខគោចឹងណាបងប្អូនយើងដាក់ស្ដែកបដោះដាក់អីចឹងមកយើងសោះគុយទាវយើងអត់ទុនមកយើងចាប់ដើមមកដាក់អាស៊ុបខគោរបស់យើងពីលើមកបងប្អូនឆ្ងាញ់មែនតើបាទរសជាតិចុងភើផ្កាយ5អត់ដូរទេបាទយើងយកមកដល់ថែមជីបន្តិចមកយើងរួចយើងច្បាច់កូចឆ្មាមកចំណិតមកហើយយើងដាក់មកទេឆាដែលហិលហោះរបស់ខ្ញុំបាទនេះមកសភាពេញបឹបមកកប់សរីតែម្ដងបងប្អូនអូយនិយាយពីថាជាតិរួចជាតិនេះស្ដាច់ហិលហើយបងប្អូនអើយចុចចិត្តហូបហិលមែនតើអញ្ចឹងយើងកូវឹកបាក្ដៀវខគោយើងជាមួយនឹងមកទេវាឲ្យវាហិលហោះតែម្ដងមកដាក់មកម៉ាត់ចូលមកគ្រឹបនិយាយពីថាឆ្ងាញ់មែនតើបងប្អូនខគោសាអូសៃសាថ្មីអត់មានម្ដងជាមួយរសជាតិខ្ញុំបាទបាននេះបងប្អូនអើយនិយាយថាឲ្យអួយតែម្ដងនេះបាទអត់ចេះតអត់ចេះតបងប្អូនហូបអីក៏ចេះធ្វើដែរបាទគឺឆ្ងាញ់កប់សេរីបាទមិនមែនថាចេះធ្វើឲ្យហូបអត់កើតទេណាបងប្អូនធ្វើឲ្យឆ្ងាញ់ទីគេទទួលស្គាល់ពេញភូមិបាទពេញសហរដ្ឋអាមេរិកបាទហើយបងស្វាយខ្ញុំមកក៏ញ៉ាំគុយទាវដែរក៏ញ៉ាំនំប៉័ងឯងបាទក៏ញ៉ាំគុយទាវដូចខ្ញុំដែរបាទនិយាយរួមទៅមួយម៉ាត់ណាក៏ឆ្ងាញ់បងប្អូនអើយមិនថាគុយទាវមិនថាសាច់មិនថាប្រហិតមិនថាបន្លែគឺឆ្ងាញ់ស្មើសពតែម្ដងបងប្អូនបាទអត់ច្បាច់ឲ្យនរណាមកអួតទេបងប្អូនមើលតែរូបភាពមើលតែរសជាតិមើលតាមវីដេអូក៏ដឹងថាតំណងប៉ុណ្ណាដែរបងប្អូនអើយញ៉ាំទាំងអស់គ្នាម្នាក់ណាក៏ថាឆ្ងាញ់ដែរបាទបាយបន្ទាប់ពីយើងញ៉ាំឆ្អែតយើងដាក់អីជីបជីបម្នាក់មកកែវអីចឹងណាលក្ខណៈថាខុកថែស្រាកឡុកអីម្នាក់មកកែវញ៉ាំយូរសុបាយចែកគ្នាលេងភាសាគ្នាជុំបងប្អូនអីចឹងទៅបាទយើងដាក់មកកែវបដាយើងមើលទេសភាពបាទស្មៅក្រួយផ្ទះបឹងក្រួយផ្ទះនឹងឯងបាទយើងនិយាយគ្នាពីនេះពីនោះចឹងទៅបាទបាទជីវិតមានតែប៉ុណ្្នឹងឯងបាទសៅរ៍អាទិត្យអីជួបជុំគ្នាបានមួយថ្ងៃពីរថ្ងៃចឹងទៅបាទច័ន្ទដល់សុខធ្វើការបោទៅមកដូចគួយបងប្អូននោះទៅចឹងថ្ងៃបុណ្យថ្ងៃទានអីចុងសប្តាហ៍អីបាទមានពេលជួបគ្នាចែកមលែកភាពសប្បាយរីករាយតែប៉ុណ្្នឹងឯងបាទយើងញ៉ាំយកមកសប្បាយមិនញ៉ាំយកសង្វឹងទេបងប្អូនម្នាក់មកកែចឹងទៅយើងក៏បែកផ្លូវគ្នាទៅតែរៀងខ្លួនទៅបាទក៏សន្មតថាចាប់ដៃបរិបោ